ហ្នឹងហើយសួស្តីបង អូ ប្អូន ខេអាហ្នឹង ទាំងអស់គ្នាឥឡូវយើង សួ ចូល ស្តី ទៅដល់ បងប្អូនទាំងអស់គ្នា លំហាត់ទី យើងចូល 6 ដល់ នៃវិញ្ញាសា ចុ ទី ងក្រោយ 7 នៃវិញ្ញាសាទី អញ្ចឹងលំហាត់ទី6នេះ វិញ្ញាសាទី អឺ 7 ជា ចុងក្រោយមួយ ផ្នែកធននិមិត្ត នេះ ផ្នែកធននិមិត្តនេះគេឲ្យរង្វង់ផ្ចិត O មួយមានអង្កត់ធ្នូ2មិនប៉ុនគ្នា គេ គឺអង្កត់ធ្នូ AB និងអង្កត់ធ្នូ CD កែងគ្នាត្រង់ គឺ A មុខចិត្តអូមួយមានអង្កត់ធ្នូ2 អឺ M ជាចំណុចកណ្ដាល BD ហើយបន្ទាត់ MA ជួបអឺ AC ត្រង់ N ជាចំណុចកណ្ដាល ទីមួយវាឲ្យយើងបង្ហាញថាត្រីកោណ AC ត្រង់ MBI ឯកគេឲ្យបង្ហាញ និងត្រីកោណ MBI ហ្នឹងជាត្រីកោណសមបាត បាទ ហើយទីពីរគេឲ្យយើងប្រៀបធៀបត្រីកោណ ABD ហើយនិងត្រីកោណ NCI ឬទីជាថា ហើយរួចហើយទីបញ្ជាក់ថា MN កែងនឹង AC ហើយចំណុច ហើយចំណុចទី3គេឲ្យ AI ស្មើ A ហើយ IC ស្មើ B គេឲ្យយើងកណនី យើងកណនា AC ហើយនឹង NI ជាអនុគមនៃ AB ហ្នឹង AB អញ្ចឹង អូខេឥឡូវយើងធ្វើនិមិត្តជាទូទៅយើងត្រូវតែអានវាបានមួយចប់បន្ទាប់មកយើងត្រូវអាន ពេលដែលអានបញ្ចប់ បណ្ដាគូរូបបណ្ដា មួយឃ្លាយើង យើងទៅមើល ពិចារណាយើងរឿងគូរូប អឺដោះស្រាយឥឡូវយើងដោះស្រាយយើងទៅគូរូបសិនណា រង្វង់ចិត្តគូមានអង្កត់ធ្នូ គូមួយសិន គូរង្វង់សិន គេលេងចាប់ដើម គូរង្វង់ហើយ បាទនេះដោយសារក្តារខៀនរឿងល្អិលបន្តិចជាងពិបាកគូវាឥឡូវយើងមានឧបករណ៍ទាំងអស់គ្នាទៅយើងគូទៅណាគូបានពងល្អិលអញ្ចឹងសាដាដល់ជួយទប់វាណាដល់ជួយទប់ខាងក្រោមអូខេឥឡូវយើងគូទៅហើយទប់ដៃមួយទប់ដៃមួយគូទៅអញ្ចឹងมันបានហ្នឹងអូខេអញ្ចឹងគេសន្មត់ថាប៉ុណ្្នឹងចុះណាមើលទៅល្មមដែរអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវមានដាច់ឈាននឹងមួយហើយមានតតមានអីចឹងត្រូវព្រោះយើងថ្នាក់ប្រឡងហើយយើងបើអត់មានគ្រប់គ្រាន់ទេយើងពិបាកធននេះគឺពិបាកណា អង្កត់ធ្នូ2និងគាត់មានមែនអង្កត់ធ្នូ AB យើងមើលទៅសមត្ថកម្មយើងគេដាក់ថាកត់ AB និង CD កែងគ្នាហើយកត់ធ្នូទាំងពីរហ្នឹងអត់ប៉ុនគ្នាទេណាបាទយើងគូទៅហើយកុំឲ្យតាប៉ុនគ្នាបានឥឡូវយើងគូកត់ធ្នូតែមិនប៉ុនគ្នា យើងអាចយកកណាទៅយកទៅឲ្យដល់គូអង្កត់ធ្នូ2អង្កត់ធ្នូបាទ អូខេឥឡូវយើងបានហ្នឹងយើងកត់ធ្នូ AB ទៅយើងបាន ចេះ AB កែងនេះមានអត់ចេះ តបមកយើងនឹងគូកត់ធ្នូ ពេលអាចដាក់ដល់ទៅក៏បាន ហើយគូតាណាក៏បានដែរកត់ធ្នូហ្នឹងឲ្យតែមិនប៉ុនគ្នាណាកុំឲ្យតែកាត់តាមចិត្តទីមួយកាលណាកាត់តាមចិត្តវាទៅជាមានកត់ធ្នូទៀតយើងកត់ផ្ចិតណាណាអញ្ចឹងគេយើងកត់ធ្នូគឺយើងអាចថាយើងគូយើងកត់ធ្នូ យើងមិនកត់ទេ គូខាងឆ្វេងក៏បានខាងស្ដាំក៏បានដែរសម្រាប់ផ្ចិតហ្នឹង គឺហោ អូខេឥឡូវយើងបានប៉ុណ្ណឹងយើងទៅ ដាក់នេះវិញដូចជាក៏បាន ឥឡូវដូចជាមិននេះគូសុំមកគូខាងឆ្វេងចុះ អាណាក៏បាន ហើយគុណគុណអត់នេះអាចគូខាងស្ដាំក៏បានខាងឆ្វេងក៏បានអត់បញ្ហាទេហើយណាក៏បាន បន្ត ឲ្យ មក ទាំងគាត់ធ្នូទាំងពីរហ្នឹងមិនប៉ុនគ្នាកែងគ្នាអញ្ចឹងដាក់កែងគ្នាត្រង់អាយកែងគ្នាត្រង់អាយ គេកែងត្រង់អាយត្រង់ M ចំណុចតា BD M ចំណុចកណ្ដាល BD យើងមើលយើងគូហើយយើងមើលដល់ប្រធានម្ដងមួយម្ដងមួយមើលតាមលំដាប់លំដាប់រួចហើយយើងគូអង្កត់ BD មួយមកហើយចំណុចកណ្ដាល BD យើងដៅឲ្យហើយមកអូខេខ្ញុំមានថាប្រវត្តិប៉ុនគ្នាអញ្ចឹងនេះ M ហើយ MI អូខេបន្តមកទៀតអឺ MI ជួប AC ត្រង់ N ហើយឥឡូវ MI យើងគូកត់ AC សិនមកអូខេតើហ្នឹងគេជួប AC ត្រង់ N អញ្ចឹងដាក់ខាងលើ N MI ជួប AC ត្រង់ N អូខេបានហើយអញ្ចឹងគេឲ្យមួយ យើងបានប៉ុណ្ណេះយើងបានប៉ុណ្ណឹងយើងទៅរកណាយើងទៅកណនាតែម្ដង ថា អញ្ចឹងយើងកណនា ឬក៏បង្ហាញយើងហៅបង្ហាញបង្ហាញថាត្រីកោណ M អឺ D I សមបាន BMI និង MDI ហ្នឹង គេសមបាន ជាត្រីកោណសមបាតចឹងដើម្បីបង្ហាញកោណសម្បត្តិមានតែបង្ហាញជ្រុងវាត្រីកោណពីរហ្នឹងមានជ្រុងពីរពីរប៉ុនគ្នាណា ចំណា ពេលខ្ញុំសម្រួលបន្តិចឲ្យវាត្រូវកណ្ដាលហ្នឹង មិនមែនណាគឺគឺសញ្ញាគេថានេះពីរពីរស្មើគ្នា OK ឥឡូវយើងមើលតើ OK ឥឡូវយើងក្នុងត្រីកោណនេះយើងមានអីខ្លះចាំមាន DM មែនទេ I M B DM ស្មើនឹង MB B I ហើយនឹង M D I M D I សមបាទ OK ឥឡូវយើងកំណត់ហ្នឹងហើយឥឡូវយើងត្រីកោណនេះមានអីខ្លះមានមុំ បាទឥឡូវយើងមាន ក៏ពិតយើងមានហើយមួយប៉ុនគ្នាមែនទេ BM ស្មើ MD មួយមែនទេ OK ឥឡូវយើងមានមុំទី យើងមើលទាំងអស់គ្នាណាអញ្ចឹងយើងមើលតែយើងត្រូវទាញយ៉ាងម៉េចមើលទៅសមបាទ មុំណាត្រីកោណ MBI MBI មួយហើយនឹងណាទៀត ដែលយើងអត់ពាក់ព័ន្ធមុំនេះទីមួយលោកគ្រូចង់បង្ហាញថាបើសិនជាយើងអាចទៅរកតាមមុំតើមានមុំណាប៉ុនគ្នាទេអញ្ចឹងបើអត់ទេយើងកុំទៅរកតាមមុំយើងរកតាមជ្រុង OK អញ្ចឹងយើងគិតថាជ្រុង ស្មើ MB DM មួយសមត្ថកម្ម ស្មើនឹង M ជាងសមត្ថកម្មមួយហើយមុំ MB មុំណា បាទជ្រុង DM និង MB នេះសមត្ថកម្មវាឲ្យដោយសារ M ចរចដា DB អញ្ចឹងយើងឃើញថាជ្រុងពីរហ្នឹងប៉ុនប៉ុនគ្នាហើយមានណាមួយទៀតនោះ OK M MI រួមហ្នឹង MI រួម MI រួមយក MI មួយទៀតមក ជ្រុងរួម បាទ IM រួម បាទបើ MI ជ្រុងរួមហើយជ្រុងពីរប៉ុនគ្នាមានអធិការ បាទបើ MI រួមយើងយើងទាញបានត្រីកោណនេះជាត្រីកោណសម្បាតឬក៏យើងទាញឆ្លងសិនមកដូច្នេះយើងឃើញថា MI បាទ MI ស្មើនឹង DM ស្មើ MB មែនទេ បាញ់ជ្រុងនេះបាញ់នេះ យើងអាចទាញចឹងបាន OK អញ្ចឹងមានថាប្រវែងនេះជាត្រីកោណដូចមើលកោណដូចគ្នាណានាំឲ្យត្រីកោណ D M I បាទយើងទាញយកមកហើយយើងទាញយក ដូចត្រីកោណ M I B មែនហើយចាក៏ប៉ុន្តែយើងមិនអាចទៅទាញដូចបានព្រោះយើងចង់ទាញវាសំបានអញ្ចឹងដោយសារតែថាហើយមួយទៀតយើងឃើញថា M I បាទយើងមិនយើងមិនទាញដូចទេយើងទាញយកសិនយើងទាញយក M M I ស្មើនឹង ហើយទាញទៅយើង M B ដោយសារ ស្មើនឹង M យើងចង់វាទាញដល់ប្រហែលចឹង M ប៉ុណ្ណេះប៉ុណ្ណេះប៉ុន្តែ D OK អញ្ចឹងជ្រុងទាំង3នេះប៉ុនគ្នាមានន័យថាយើងអាចថាត្រីកោណពីរនេះជាកោណសម្បាតប៉ុនគ្នា ព្រោះ ដូចគ្នា ហេតុអី គ្នាណា ដោយសារ ចឹងជាត្រីកោណសម្បាតអញ្ចឹងឡើយនេះយើងទាញទាញយកទៅទាញថាត្រីកោណ បើសិនជាកោណកែងមួយហើយ M I B ហើយនឹង M I ជាមេចាចឹង M I ស្មើនឹង D B M I D នេះត្រីកោណសម្បាត ក៏ពិតវាទៅស្មើ D B លើ2ណាចឹង M I ស្មើ គេដោយសារជ្រុងទាំង3នឹងប៉ុនគ្នាយើងអាចទាញបានហើយឡើយហ្នឹងយើងទាញយកតែម្ដងទៅណាយើងទាញយក I ទៅ ស្មើនឹង D B លើ2ដោយសារវាជាមេចាគឺស្មើនឹងអឺ D M ណាស្មើ D M ឬក៏ស្មើនឹង M M B អញ្ចឹងក្នុងកន្លែងនេះយើងអាចគេបានទាញយកតែម្ដងមកគេកោណ M B I បើហេតុអីបានយើងត្រូវទាញថាវាស្មើគ្នាដោយសារយើងឃើញហើយថាអឺ M I នេះស្មើនឹង D DR លើ2ណា DB លើ2អញ្ចឹង DB លើ2ហ្នឹងដោយសារជាជាទូទៅអឺ មេរយានៃអឺត្រីកោណកែងគឺស្មើនឹងបាតលើ2 OK អញ្ចឹងយើងនិយាយពីខ្លីគឺយើងបាន ប៉ុណ្ណឹងស្ដីតាម យើងមើលយើងឃើញ OK ឥឡូវយើងទាញយកយើងទាញបានប៉ុណ្ណឹងថាត្រីកោណទាំងពីរនេះជាត្រីកោណសមបាតដូចគ្នា ត្រីកោណនេះជាកោណសមបាត នេះសំណួរកយើងបានស្រាយ យើងទៅដល់ចំណុច អី ទី បើបងប្អូនយល់ទេបងប្អូនពិចារណាតាម ទី2យើងនិយាយពីការប្រៀបធៀប ត្រីកោណមួយមួយឲ្យយើងយល់ណា ធៀបខាងលើនិង គេពិតស្រាយវាមិនបានវែងដល់ថ្នាក់ហ្នឹងទេប៉ុន្តែគ្រាន់តែយើងដើម្បីឲ្យបងប្អូនយល់ព្យាយាមបញ្យល់ហើយបញ្យល់ទៀតចឹងណាគេឥឡូវយើងទៅសំណួរខ ប្រៀបធៀប ហើយសំណួរខនេះគេឲ្យយើងប្រៀបធៀបណាប្រៀបធៀបប្រៀបធៀបត្រីកោណ IBD IBD គឺត្រីកោណកែង IBD ហ្នឹងនិង NIC ហើយត្រីកោណខាងលើ អូ ហ្នឹង ខេយើងមើល កែងដែរបាទ NIC ហ្នឹងក៏មិនដឹងថាជាត្រីកោណកែងឬក៏មិនកែងទេប៉ុន្តែគេឲ្យយើងប្រៀបធៀបអញ្ចឹងយើងដើម្បីប្រៀបធៀបត្រីកោណបានយើងអាចពាក់ព័ន្ធដំណូល មានមុំ ទី1ទី2ទី3អញ្ចឹងទៅអញ្ចឹងយើងចង់មួយណាយើងយកមួយហ្នឹងណា D I B OK ឥឡូវយើងទៅមើល ស្មើមុំ C បាទមានមុំ A ស្មើ B ណាមុំមុំ D មុំ I B បាទស្មើ C I C A I ស្មើ90ហ្នឹងមួយអញ្ចឹងនាំមកមុំមួយទៀតមុំ ស្មើមុំ A I ហ៎ I B D បាទ I B D ស្មើនឹងមុំ I I C N I C N ណាឬក៏ A A D A C N ក៏បានដែរកន្លែងនេះបាទ A C N ចឹងមុំកាត់មួយរួមឬក៏មុំកាត់មួយរួម AD ហ្នឹងគឺយើង A C I ចឹងពីលក្ខ A C I ចឹងមុំពីរហ្នឹងមុំប៉ុនគ្នាមុំស្កាត់ធ្នូរួម AD OK បាទក្នុងពីរករណីនេះនាំឲ្យត្រីកោណដូចជាត្រីកោណដូចគ្នាបានណាអញ្ចឹងនាំឲ្យត្រីកោណ តាម អឺ BID ដូចត្រីកោណ A អឺ CI ណាឬក៏ ចឹងបន្តមកយើងដល់ចំណុចទី3ចំណុចទី2អូ OK ហើយចំណុច អញ្ចឹងតាមលក្ខណៈដំណូលទី1មុំមុំណាអញ្ចឹងទីសំណួរទី2យើងបានស្រាយហើយយើងទៅ គេយើងទៅតទី នៅ ជា សំណួរ ទី អឺបន្តទៀតគេថាអឺមិនតាន់រួចទេគ្រាន់តែសំណួរទី2នេះគេឲ្យយើងបញ្ជាក់ថា ចឹងយើងមាន M N កែង AC យើងមាន ដើម្បីទាញ M N កែង AC យើងទៅមើលតើវាពាក់ព័ន្ធនឹងមុំណាខ្លះចឹងយើងមើលទៅថាយើងមានមុំអីគេមុំ C I ស្មើ OK មុំ M B I D បាទ D មុំ M I D ស្រាយខាងលើស្រាយខាងលើ ស្មើនឹងមុំ ហើយបន្តមក អឺ N I C ណាកាលយើងអាចថាស្មើគ្នាករណីខាងលើហ្នឹងគឺយើងអាច D អឺ N C I ហ្នឹងយើងឃើញមានមុំហ្នឹងខាងលើ M I D ស្មើនឹង I B D ហ្នឹងគឺយើងអាចឆ្លើយឲ្យវាមុំពីរប្រព័ន្ធនឹងខាងលើហ្នឹងឯង មុំបា ហើយមួយទៀតមុំ M នៃត្រីកោណ I D ស្មើនឹងមុំ N I C D ឬក៏សម្បា នេះមុំទល់កំពូល សម្បានេះភាសាអានេះស្មើ OK មុំទល់កំពូលអញ្ចឹងយើងបានមុំពីរប៉ុនគ្នា តែមុំ ប៉ុន្តែអាមុំ NIC ណា NIC វាស្មើនឹងមុំ I វានឹងស្មើនឹង អឺ IDB OK ឥឡូវយើងនឹងទាញយកមួយទៀត ស្មើនឹងនេះ ឯមុំ ស្មើនឹង M I C IC នេះឬក៏ MBD យើងអាចទាញយក ចឹងមើលខាងយើងអាចទាញ មុំ បាន MBD នេះស្មើនឹងមុំ គេឲ្យយើងចំណេះយើងអាច NIC ក្រោយ ហើយស្មើ NIC OK យើងអាចទាញយកមុំមកមួយ មុំ MBD បាទ MBD នេះគឺដូចជាមុំ BID ដែរយើងអាចទាញយកមុំហ្នឹងហើយក្នុងពីរលក្ខខណ្ឌហ្នឹងណាយើងអាចទាញថា មុំ ស្មើនឹងមុំ មុំណា N I C ស្មើនឹងមុំ មុំអឺ M D I C M I N ឬក៏ N I C ណាវាស្មើនឹងមុំអឺ ណា M D B ដែរ អឺ ចាំទេមើលចង់ទាញ NIC ស្មើមុំនេះ បាទតដែលទេកន្លែងហ្នឹងគឺយើងទាញថាមុំហ្នឹងវាស្មើនឹងមុំស្មើមុំណាវាមិនស្មើនឹងមុំ C OK ID មួយ វាមិនស្មើនឹងមុំ C មុំ អញ្ចឹងមុំ ID នេះវាតែមុំ NIC យើងមើលយើងមើលតាមដានសារដើមយើងមើលថាយើងចង់ទាញមុំ D ហ្នឹងឲ្យស្មើមុំមុំណាមុំ C OK ព្រោះមុំ D និងមុំ C ស្មើគ្នាដោយសារមុំ C ស្មើមុំ B ហើយមុំ B ហ្នឹងក៏វាស្មើនឹងមុំ D ដែរអញ្ចឹងយើងអាចខំតដូរបន្តិចមក មុំ បាទ M បាទនាំឲ្យមុំណានាំឲ្យមុំ ស្មើ NIC ហ្នឹងនេះក្នុងករណីអញ្ចឹងនាំឲ្យមុំយើងចង់ទាញរមុំមុំ D ហើយស្មើមុំ D ណាមុំ OK NI ពីណា ក៏បាន D ពេលយើងមាន IC នេះអញ្ចឹងមុំ ស្មើនឹង DI គឺមុំ D OK អញ្ចឹងយើងបានអាហ្នឹងហើយ MDI ពី យើង MDI ដល់ថាពេលយើងបានស្មើគ្នាគុណយើងមើលទៅឃើញថាអញ្ចឹងសល់មុំ N មួយទៀតអញ្ចឹងមុំយើងមើលក្នុងត្រីកោណ B ហ្នឹងមានត្រីកោណបើយើងប្រើតាមផលបូកមុំក្នុងមានថាបើសិនមុំ D បូកមុំ B បូកមុំ90មុំ D จะមានដូចគ្នាដោយសារមុំ C ស្មើនឹងមុំ C មុំ B ហើយមុំ D ក៏ស្មើមុំ I NIC នោះមុំទី3ហ្នឹងណាមុំទី3គឺមុំ90ដូចគ្នាអញ្ចឹងអាហ្នឹងយើងនិយាយនៅក្នុងត្រីកោណ C BID ហើយនិងត្រីកោណ NIC យើងនិយាយតួបានមុំ2យើងស្គាល់ហើយចង់សល់មុំមួយទៀតគឺមុំប៉ុនប៉ុនគ្នា90ដូចគ្នាអញ្ចឹងមុំ N 90អញ្ចឹងយើងទាញថាមុំ BID និងមុំ INC វាមក90ដូចគ្នាOK បើសិនជាស្មើ90កន្លែងនេះយើងនឹងទទួលបានមុំMN កែងនឹង AC បាទទាញយកចឹងករណីខយើងបកស្រាយហើយយើងនឹងបន្តទៅដោះស្រាយលំហាត់កមួយទៀត AC កបាទតើកគឺ គោ គេដោះស្រាយបែបណាឥឡូវយើងទៅមើល AC និង កគេយើងគណនា AC និង ជាអង្គ NI ណា AC និង NI អញ្ចឹងដើម្បីគណនា AC យើងต้องមើលថាសមត្ថកម្មគេឲ្យណាគេឲ្យអឺ AI ស្មើនឹង A ហើយ IC ស្មើ B អញ្ចឹងគេសួររក AC បាទគេសួរទេឥឡូវយើងទៅមើលសមត្ថកម្មគេឲ្យសិនបាទឥឡូវលោកគ្រូទៅស្រង់សមត្ថកម្មយកមកដាក់កណ្ដាលគេសិនអញ្ចឹងគេឲ្យខ្លះហើយដាក់ទៅដើម្បីស្រួលរកអញ្ចឹងគេឲ្យយើង AC ស្មើឲ្យ I IA ស្មើ A ហើយ IC ស្មើ B នេះ OK អញ្ចឹងយើងទៅរកមើល លោកកនេះ AC តាម អញ្ចឹងដើម្បីរកដល់យើងទៅរក AC យើងដាក់ AC នៅក្នុងត្រីកោណណាអញ្ចឹង AC វាក្នុងត្រីកោណ I ស្មើ A AIC OK IC ស្មើ អញ្ចឹងយើងប្រាប់គេនេះទៅ ចឹងគេនេះ AC តាមពីទៅវាណា ឥឡូវនៅក្នុងត្រីកោណនេះដាក់ថាក្នុងត្រីកោណ ដល់កែ A កែង C A IC បាទមាន AC ការ៉េ អញ្ចឹងយើងមាន AC ការ៉េស្មើនឹង AI ការ៉េបូកឲ្យ ចូលមកយើងឃើញ IC ការ៉េអញ្ចឹងចំនួននេះចូលមកកន្លែងនេះគឺគេឲ្យហើយអញ្ចឹងយើងមើលទៅឃើញ A ការ៉េបូកឲ្យ B ការ៉េអញ្ចឹងនាំឲ្យ AC ស្មើនឹងឫសបាទការ៉េនៃ AC បូក B ការ៉េ អញ្ ចឹង AC យើងក៏គណនា ជាស្រួលកន្លែងនេះគេឲ្យអស់ហើយនេះ គណនា OK យើងនឹងបន្តទៅរក NI ទៀត ហើយយើងនឹងទៅគណនាទាំងអស់ ចឹង NI យើងទៅតទៅខាងនោះតិចលុបខាងលើបន្តិចទៅហើយយើងនឹងបន្ត OK យើងបន្តទៅរក NI យើងគណនា NI យើងគណនា អញ្ចឹង NI យើងនឹងមើលនៅក្នុងត្រីកោណកែងដដែលត្រីកោណកែង I A I C នេះក៏ដែរបាទ NI ក្នុងវិកោ គេមើលក្នុងត្រីកោណដដែលកោណកែង A I C នេះប្រាប់គេទីទៅដើម្បីរកវាយើងប្រាប់គេយើងប្រាប់គេថាក្នុងត្រីកោណណាមួយទីយើងអត់ប្រាប់ បាទជួនកាលគេអាចចាប់កំហុសយើងហើយគេចាប់ទៅគេដកបន្ទុកថាមានមានស្អីគេគាត់ដកបើសិនជាគ្រូគាត់ហាក់គ្រូឲ្យគេមិនដកអានោះក៏ក៏អត់អីដែរ ប៉ុន្តែយើងធ្វើឲ្យបានត្រឹមត្រូវគឺយើងប្រាប់គេណា គេប្រាប់គេថាតកោណកែង AIC នេះតាមទំនាក់ទំនងមាននៃត្រីកោណកែងចឹងគ្រូអត់សេឡើយគ្រាន់តែប្រាប់តាមទំនងមាននៃត្រីកោណកែងមានន័យថា I គុណនឹង AC ស្មើនឹង AI គុណនឹង IC នេះទំនាក់ទំនងមាននៃត្រីកោណកែងទំនាក់ទំនងមាននៃត្រីកោណកែងនេះមាន5ចំណុចកូនអាចទៅបើកមើលនៅក្នុងសៀវភៅណាអញ្ចឹងសៀវភៅថ្នាក់ទី9ណាពាក់ព័ន្ធនឹងទំនាក់ទំនងមានត្រីកោណកែងហ្នឹង IC B ហើយយើងគ្រាន់តែចំនួនលេខចូលមកបើយើងចំនួនលេខចូលទៅយើងឃើញណាបាទ ចឹងយើងយើងដាក់ទៅលើ ចឹងធ្វើតាមគ្រូចឹងមក OK ហើយយើងឃើញថាដោយសារ radical ការ៉េនៅខាងក្រោមយើងទៅផ្ដាច់ radical អញ្ចឹងផ្ដាច់មានតែគុណនឹងខ្លួនវាហ្នឹងទៅ លើ OK យើងគុណនឹងខ្លួនវាមានតែខាងក្រោមគុណនឹងខាងក្រោមខ្លួនវាហ្នឹងគឺផ្ដាច់ហើយយើងបាន ចឹង តម្លៃ ni ស្មើរប៉ុណ្ណា OK អញ្ចឹងសំណួរទី3ក៏យើងបានស្រាយបញ្ចប់ដែរដូច្នេះដើម្បីតមកអត់ផ្សេងៗទៀតសូមបងប្អូនជួយ 6 Subscribe ចប់នេះ OK អរគុណជួបគ្នា តាម នៅ នៅវីដេអូ ក្រោយ ច្រើន ៗទៀត